សូមគោរពនឹងជំរាបសួរទៅកាន់អបប្រូនអរគ្នាដូចជាសូមស្វាគមន៍មកកាន់ channel ខ្ញុំបាទព្រមអីអូខេហើយថ្ងៃនេះគឺខ្ញុំនឹងមកបង្ហាញឲ្យអបប្រូនអរគ្នាមកលេងជាមួយនឹង website ថ្មីមួយដែល website ហ្នឹងគឺជា website ដែលទៅចេញថ្មីអូខេហើយគឺចេញនឹងដូចជាថ្ងៃ7យ៉ាងហ្នឹងហើយហ្នឹងគឺហ្នឹងទៅចេញខែហ្នឹងទេអូខេហើយ website ហ្នឹងគឺជា website ដែលយើងមកនេះរូបយើងអាចធ្វើការលេងមួយវា free ក៏បានក៏ដូចជាការលេងធ្វើការវិនិយោគមួយវាក៏បានដែរអូខេហ្នឹងហើយ website ហ្នឹងគឺវាស្រៀងនឹង website Sandcoin ដែរគឺ Sandcoin គឺវាជា website ដែលយើងមាញ់លេងជាលុយដុល្លារហើយ website នេះវិញគឺជា website ដែលយើងមាញ់លេងជាលុយរូបអូខេហើយវាខុសគ្នាទៅប៉ុណ្្នឹងឯងអញ្ចឹងគឺពេលដែល Opro ចុច link ខាងក្រោមហ្នឹងគឺវាចេញតម្រង់បែបហ្នឹងអញ្ចឹង Opro គ្រាន់តែទៅធ្វើការ copy នៅលេខកាបូបលុយភីរបស់ Opro មកផាសខាងចំណងមកអូខេហើយខ្ញុំនិយាយនេះតិចអូខេហើយយើងចុចមកយើងចុចផាសជាមួយនឹងលេខកាបូបលុយយើងមកយើងចូលមើលមកអូខេហើយ website ហ្នឹងគឺគាត់ថាវាអាចដំណើរការបានយូរដូចនឹង Sandcoin ដែរព្រោះវាជាក្រុមហ៊ុនតែមួយទេប៉ុន្តែវាគ្រាន់តែខុសលក្ខណៈ website អញ្ចឹងអូខេហើយនេះជាទម្រង់របស់ខ្ញុំគឺខ្ញុំបានវិនិយោគចូលវាចំនួន270រូបដែលក្នុងនោះគឺគេបានគិតពីខ្ញុំប្រហែលខ្ញុំទទួលបានពីវាចំនួន 1.13 រូបហើយមួយថ្ងៃខ្ញុំទទួលបានពីវា 27.17 រូបហើយក្នុងមួយអាទិត្យខ្ញុំទទួលបានពីវា 190.21 រូបបើខ្ញុំចំណេញតើខ្ញុំលេងបានពីវាមួយខែបានខ្ញុំចំណេញច្រើនមែនតើមួយខែខ្ញុំចំណេញបានពីវាក៏ទៅគឺចំណេញវាខ្ទង់500រូបហ្នឹងហើយគឺថាអស់ច្រើនមែនតើហើយហ្នឹងហើយអូខេហើយបើសិនបើ Opro ចង់លេងអាចធ្វើការចុះឈ្មោះបានគឺលេងខ្ញុំបានដាក់ខាងក្រោម description ឲ្យ Opro ចូលទៅមើលហ្នឹងហើយនេះជាចំនួនដែលខ្ញុំបានវិនិយោគទៅគឺចំនួន270រូបហើយក្នុងមួយខែខ្ញុំចំណេញបានពីវា500រូបជាងអូខេហើយខ្ញុំនឹងធ្វើការបន្តនៅការវិនិយោគចូលវាទៀតដោយសារតែឥឡូវខ្ញុំអស់លុយហើយគឺលេង website ខ្លះទៅវាខាតលុយអញ្ចឹងណាអូខេហើយនៅវីដេអូក្រោយខ្ញុំនឹងបង្ហាញតទៅជាមួយការលេង website ដែលខ្ញុំបង្ហាញមុនគឺ respect ហ្នឹងថាវាដកលុយបានអស់អញ្ចឹងណាអូខេហើយតម្រង់ website គឺបែបនេះហើយយើងអាចធ្វើការរក free មួយវាដែលយើងគ្រាន់តែចុះឈ្មោះមកគឺវាធ្វើការ load កន្លែងនេះគឺវា load ប៉ុន្តែវា load មិនដូចខ្ញុំទេដោយសារខ្ញុំវិនិយោគជាមួយវាច្រើនអញ្ចឹងណាអូខេហើយអបរដែលគាត់អត់មានលុយវិនិយោគក៏អាចរក free ជាមួយវាដែរប៉ុន្តែរក free ហ្នឹងក៏យើងត្រូវការបង់ទៅឲ្យវាដែរមិនយើងហៅ free ហើយយើងអាចដកលុយបានទេអូខេហើយចំនួនដែលយើងអាចដកលុយពីវាបានដូចជាចំនួន5រូបអញ្ចឹងខ្ញុំធ្វើការដកចូលកន្លែងដកលុយអូខេហើយឥឡូវយើងសាកពេញមកចង់ដឹងថាវាដកចំនួនប៉ុន្មានគេឲ្យខ្ញុំពេញលេខ1ហើយសាកដកមកអូខេនេះចំនួនអាពេលណាក្នុងការទូទាត់គឺ5រូបអញ្ចឹងតោះតែយើងបានចំនួន5រូបទៅយើងអាចដកពីវាបានណា website នេះគឺវាជាលុយរូបគឺវាអញ្ចឹងហើយបើសិនបើ website ជាលុយដុល្លារវិញដូចជា Sandcoin គឺយើងដកពីវាចាប់ទី0.20 រូបឡើងទៅហ្នឹងហើយអូខេហើយយើងក៏អាចហៅ free មួយវាគ្រាន់តែយើងធ្វើការចោះឈ្មោះមកគឺវាដំណើរការនៅកន្លែង mining របស់យើងប៉ុន្តែវាយឺតមែនតើអញ្ចឹងបើសិនបើ Opro ចង់ចំណេញវាពីវាហ្នឹងធ្វើការវិនិយោគមួយវាបានគឺចាប់ពី100រូបឡើងទៅយើងអាចចំណេញពីវាគឺវាមានការគិតវិជាយើងហ្នឹងហើយគេបានគណនាយើងគឺ1ម៉ោងយើងទទួលបានប្រហែលហើយមួយថ្ងៃយើងទទួលបានប្រហែលហើយក្នុងមួយសប្តាហ៍មួយខែគឺយើងទទួលបានប្រហែលហ្នឹងណាអូខេបើគិតទៅខ្ញុំចង់ថាចំនួនដែលខ្ញុំចំណេញពី website ហ្នឹងយើងអាចមើលនេះគឺអាហ្នឹងគឺដាក់តាមមួយអាទិត្យខ្ញុំបានចំនួន190រូបអញ្ចឹងខ្ញុំវិនិយោគចូលវាចំនួន270វាអាចចូលខ្ទង់15ថ្ងៃអីខ្ញុំបានហៅខ្លួនពីវាហើយខ្ញុំហៅខ្លួនពីវាអូខេហើយខ្ញុំធ្វើការវិនិយោគចូលវាទៀតបើសិនបើខ្ញុំវិនិយោគកាន់តែច្រើនអាហ្នឹងគឺចំនួនភាគរយហើយក៏ចំនួនដែលខ្ញុំបានពីវាក៏កាន់តែច្រើនដែរឧទាហរណ៍បើសិនបើ Opro អស់គ្នាវិនិយោគជាមួយវា1000រូបអញ្ចឹងមួយថ្ងៃខ្ញុំឥឡូវខ្ញុំចូលកន្លែងនេះបំពេញបន្ថែមមកហើយយើងសាកដាក់កន្លែងហ្នឹងមកដើម្បីឲ្យ Opro បានមើលអញ្ចឹងណាអូខេឥឡូវខ្ញុំដាក់ចូលកន្លែងហ្នឹងចំនួន1000រូបហើយក៏មាន Opro ខ្លះក៏ដាក់ចូលនឹង1000រូបដែរគឺមិត្តភក្តិខ្ញុំអញ្ចឹងណាអូខេហើយនេះគេដាក់នេះមួយថ្ងៃយើងដាក់1000រូបនោះមួយម៉ោងយើងទទួលបានពីវា 1.4.17 រូបហើយក្នុងចំណាយពេលមួយថ្ងៃគឺយើងទទួលបានពីវា100រូបហើយក្នុងមួយសប្តាហ៍យើងទទួលបានពីវា700រូបអញ្ចឹងមួយអាទិត្យយើងទទួលបានពីវា700រូបហើយដល់10ថ្ងៃយើងរួចខ្លួនហើយអញ្ចឹងរយៈពេលមួយខែវិញយើងទទួលបានពីវា3000រូបយើងចំណេញច្រើនមែនតើ3000រូបអ្នកគ្នាអូខេហើយOpro អាចធ្វើការលេងបាន website ទៅចេញថ្មីហើយវាក៏ដំណើរការបានយូរដែរវាដំណើរការដូចនឹង website Sandcoin អញ្ចឹងSandcoin គឺដំណើរការមួយខែជាងចិត្តមួយខែហើយវានៅថ្ងៃដកលុយបានអញ្ចឹង
ដោយសារតែខ្ញុំមកបានលេងវិវាទេដោយសារតែហើយខ្ញុំអត់មានលុយវិនិយោគវិវាចឹងណាដោយសារយើងក៏មិនមានលុយដូចអ្នកកថាអ្នកដែលគាត់វិនិយោគច្រើនហ្នឹងអូខេហើយឥឡូវខ្ញុំនឹងបង្ហាញនៅខាងលើនេះគឺទម្រង់ខាងលើនេះយើងចូលមកអានេះយើងចុះឈ្មោះវិញគឺយើងកែងប្រវត្តិរូបនេះគឺយើងប្រវត្តិរូបហើយយើងអាចមើលរបស់យើងចឹងនិយាយអ្វីទឹកលុយដែលយើងវិនិយោគអីចឹងហើយមើលឈ្មោះមើលលេខអ្នកនេះចឹងហើយឥឡូវកែងយើងដកប្រាក់យើងដាក់ដូរភាសាជាភាសាខ្មែរមកហើយកន្លែងនេះគឺកន្លែងបញ្ជូនកន្លែងបញ្ជូននោះគឺជាកន្លែងដែលយើងណែនាំមិត្តភក្តិអញ្ចឹងប្រូអាចធ្វើការចុច link ខ្ញុំបានហើយទៅកំថាពេលដែលប្រូចុចហ្នឹងគឺវានឹងចូលមកខាង website ហ្នឹងហើយខ្ញុំបើសិនមកប្រូទៅការវិនិយោគពីវាអញ្ចឹងគឺខ្ញុំនឹងបានចំណេញពីប្រូចំនួន 12% ពីវាហ្នឹងហើយអាកន្លែងនេះគឺកន្លែងប្រវត្តិសាស្ត្រគឺខ្ញុំអត់មានការដកពីវាទេគឺមានតែខ្ញុំធ្វើការវិនិយោគទៅវាចំនួន270រូបបើយើងចុចឲ្យអាកន្លែងបើយើងចុចពីឋានលទ្ធផលហ្នឹងមានន័យយើងចាក់ចេញពីវាហើយអូខេហើយហ្នឹងហើយប្រូអាចធ្វើការលេងមួយ website ហ្នឹងបានគឺអានេះខ្ញុំអត់ធ្វើការដកលុយពីវាទេហ្នឹងហើយខ្ញុំក៏សូមបញ្ចប់វីដេអូទៅប៉ុណ្ណឹងដោយសារតែកុំឲ្យវាថាធ្វើវីដេអូវាយូរពេកតាក់ទងជាមួយ website អញ្ចឹងណាហើយខ្ញុំនឹងធ្វើការបង្ហោះវីដេអូថែមទៀតគឺតាក់ទងជាមួយការលេង website ថ្មីគឺខ្ញុំមានរហូតដល់ពី3 website ហ្នឹងហើយខ្ញុំបង្ហាញថ្ងៃហ្នឹងគឺខ្ញុំនឹងធ្វើ2វីដេអូអូខេហ្នឹងហើយអញ្ចឹងជួបគ្នាវីដេអូក្រោយអរគុណសម្រាប់ការទស្សនារបស់ប្រូបើសិនបើមានចម្ងល់អីអាច comment ខាងក្រោមបានតាក់ទងជាមួយការលេង website ហើយហ្នឹងហើយអាចសួរពីអ្វីដែលអ្នកប្រូមានការឆ្ងល់អញ្ចឹងអាច comment ខាងក្រោមបានអូខេអញ្ចឹងខ្ញុំក៏សូមបញ្ចប់វីដេអូប៉ុណ្ណឹងអូខេអរគុណសម្រាប់ការទស្សនារបស់ប្រូអូខេរហូតមកដល់ចប់អូខេអញ្ចឹងជួបគ្នាវីដេអូក្រោយទៀត Tell me pretty lies, look me in the face. Tell me that you love me.